ូស្តីអរុណសួស្តីស្រីអើយអើយស្រីតើអូនទៅណាសួស្តីអរុណសួស្តីអ្នកប្រុសប្រាំប្រៃក៏មកវិជ្ជារឿងអ្វីគ្រាន់តែសួធម្មតាបងសួក្នុងទំនុកស្នេហាប៉ានឹងជីវ៉ាប្រកាន់បងដែរប៉ានឹងជីវ៉ាប្រកាន់បងដែរថយចេញអ្នកអញ្ជើញថយចេញកំអុយខ្ញុំដេញក្រែងលោខ្មាស់គេមិនថយប្របងស្រឡាញ់ក៏ជាអូនដេញក៏មិនចេញដែរប្រុសនេះឲ្យទៅខ້ອຍមកលេទេអូនឃើញខូចមកនំណាដែរសំជួយកូនកែឲ្យបានស្រួលផងសំជួយកូនកែឲ្យបានស្រួលផងប្រុសខិលរបលរពូចដល់ធ្វើមិនដូចគឺមានតែបងបងខិលរបលរពូចដល់ហើយថែមខូចតែលឺនួនល្អថ្ងៃនេះសុំទៅតាមអូនផងអូនអើយសុំអាណិតរៀមម្ដងមិនបានតែបងសុំលាសិនហើយមិនបានអ្នករៀមម្ដងមិនបានតែបងសំលាសិនហើយ